ាមិចនឹងឲ្យខ្ញុំមកតែងខ្លួនធ្វើជាមនុស្សប្រុសនឹងទៅធ្វើជាស្រឡាញ់គ្នាជាមួយនឹងលោកអញ្ចឹងមែនទេមែនហើយអ្នកនាងត្រូវតែតែងខ្លួនធ្វើជាមនុស្សប្រុសនឹងមកធ្វើជាស្រឡាញ់គ្នាជាមួយនឹងខ្ញុំដើម្បីកុហកអ្នកម៉ាក់ខ្ញុំថាខ្ញុំស្រឡាញ់មនុស្សប្រុសដូចគ្នាចរណៃសោពេលមិនយូរទៀតនោះទេណាពួកយើងនឹងរៀបការជាមួយនឹងគ្នាហើយដូច្នេះអូនណាត្រូវតែថែរក្សាសម្រស់ឲ្យបានស្អាតយើងមិនត្រូវការពាក្យសុំអង្វរនោះទេអ្វីដែលយើងត្រូវការនោះគឺជាលុយឆាប់ឲ្យលុយមកយើងភ្លាមមកណាប៉ុន្តែលុយចំនួន 10,000 ដុល្លារខ្ញុំត្រូវការក្នុងរយៈពេល1អាទិត្យហេ1អាទិត្យនេះឯងកុំតាន់និយាយរឿងនេះឲ្យអ្នកណាគេដឹងឲ្យសោះណាកុំតាន់ឲ្យគេដឹងថាយើងលួចស្រឡាញ់ដាលីខេវ៉ាន់បន្ទាប់ពីដួលសន្លប់ហើយដាលីក៏បានយកខេវ៉ាន់មកសម្រាកនៅផ្ទះរបស់នាងតើកំឡោះម្នាក់នេះនេះតើគេគឺជាអ្នកណាគេទៅកូនហើយរបីបានជាកូនយកគេមកសម្រាកនៅផ្ទះរបស់យើងបែបហ្នឹងកូនចាគឺខ្ញុំស្គាល់គេដោយចៃដន្យនោះទេប៉ុន្តែពេលនេះគឺគេមានបញ្ហាបន្តិចបន្តួចនៅក្នុងគ្រួសាររបស់គេគេថាគេស្មុគស្មាញហើយគេក៏បានទៅឈរនៅក្រោមហាភ្លៀងដែលមេឃកំពុងតែភ្លៀងខ្លាំងប្រហែលជាគេខ្សោយផងក៏មិនដឹងគេក៏បានដួលសន្លប់ទៅហើយខ្ញុំក៏បានយកគេមកសម្រាកនៅផ្ទះរបស់យើងសិនហ្នឹងណាអើប្រហែលជាគេស្មុគស្មាញនឹងគិតច្រើនហើយក៏ត្រូវមកឈរក្រោមដំណក់ទឹកភ្លៀងអស់ជាច្រើនម៉ោងបែបហ្នឹងទៀតម្ល៉ោះហើយបានជាគេដួលសន្លប់បែបហ្នឹងទៅណាកូនមនុស្សស្អីគេហ្នឹងមិនបានជាទន់ខ្សោយម្ល៉េះគ្រាន់តែមានបញ្ហាក៏មិនចេះប្រឈមមុខដោះស្រាយនឹងបញ្ហាដែរហើយមកឈរហាភ្លៀងត្រូវតែទឹកភ្លៀងបន្តិចបន្តួចសោះក៏ត្រូវដួលសន្លប់អញ្ចឹងមែនទេហើយមនុស្សប្រុសស្អីគេនឹងមិនបានជាខ្សោយអីបែបនេះគុំថាឲ្យគេបែបនឹងអីណាកូនបញ្ហាមនុស្សម្នាក់ម្នាក់គឺតែងតែមានបញ្ហាខុសខុសគ្នារឿងខ្លះគឺពិបាកដោះស្រាយខ្លាំងណាស់មិនប្រកាសថាមនុស្សប្រុសទាំងអស់រឹងមាំគ្រប់គ្នាទេណាកូនទោះបីជាយើងរឹងមាំខ្លាំងយ៉ាងណាក៏ដោយក៏យើងត្រូវការពាក្យលើកទឹកចិត្តដែរណាកូនចាអើមើលទៅគេដូចជាមិនទាន់ដឹងខ្លួននោះទេអញ្ចឹងខ្ញុំអាចគិតរកទៅដាំបបោឲ្យគេញ៉ាំសិនហើយណាអើអើអើទៅចុះណាកូនមើលទៅមុខអាកំឡោះម្នាក់នេះដូចជាមានសម្ពាធនៅក្នុងចិត្តខ្លាំងណាស់ហើយនេះមិនដឹងថាគេកើតអ្វីនោះទេសូម20តុងលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅនេះគឺមិនមានការឆ្លើយតបទេសូមព្យាយាមម្ដងទៀតនៅជាតិក្រោយសូមអរគុណសូមជម្រាបជូនកូនខេវ៉ាន់ហើយនេះតើកូនណាតាណានឹងហេតុអីបានជាកូនណាមិនលើកទូរស័ព្ទមកបែបនេះកូនខេវ៉ាន់អើយកូនខេវ៉ាន់នៅពេលនេះកូនណានៅឯណាអ្នកមីងនេះបងខេវ៉ាន់គាត់បិទទូរស័ព្ទមែនទេអ្នកមីងមិនមែនគេបិទទូរស័ព្ទទេណាក្មួយគឺខតែគេចូលប៉ុន្តែគេមិនលើងមិនដឹងថាគេទៅណាឡើយនេះបាត់គេពេញមួយយប់ហើយណាមិញខតែគេមិនលើកតតែសោះមិនដឹងថាគេកើតអីនោះទេអញ្ចឹងមិនអីទេណាអ្នកមីងចាំខ្ញុំមកខតែគាត់ម្ដងនឹងហើយណាក្មួយក្មួយសាក់ខតែគេម្ដងមើលក្រែងលោលេខក្មួយនឹងគេលើកទូរស័ព្ទក្មួយខទៅអាគាត់នេះមិនបានជាយូរដឹងខ្លួនអីបែបនេះសន្លប់យូរនោះយូរសង្ស័យតែងងុយដេកផងក៏មិនដឹងបានជាសន្លប់យូរបែបនេះស្មាននេះទៅហើយមិនទាន់ដឹងខ្លួនទៀតអេអេនោះគឺជាទូរស័ព្ទអាគាត់នឹងតែតែអ្នកណាគេខលមកអញ្ចេះហ្នឹងតែខ្ញុំអាចគួរលើកឲ្យគេឬមួយក៏អត់នោះប៉ុន្តែទូរស័ព្ទរបស់គេសិទ្ធិរបស់គេយើងមិនអាចទៅប៉ះពាល់របស់គេបានឡើយអឺប៉ុន្តែណែក្រែងលោក្រុមគ្រួសាររបស់គេខលមកតាមរកគេអីតើគិតចឹងណាទៅហើយមិនបាននោះទេខ្ញុំលើកឲ្យគេក៏បានដែរជំរាបសួរហេសំឡេងមនុស្សស្រីអឺណែនេះតានាងគឺជាអ្នកណាគេហ្នឹងហេតុអ្វីបានជានាងមកលើកទូរស័ព្ទបងខេវ៉ាន់បែបនេះ
អូឬមួយក៏នាងជាសង្សាររបស់បងខៃវ៉ាន់មែនទេហេនាងគឺជាសង្សាររបស់គាត់មែនទេនេះនាងឆាប់ឆ្លើយមកណែនាងស្រីចង្រៃនាងដឹងដែរទេបងខៃវ៉ាន់ណាគឺមានគូដណ្ដឹងរួចហើយណែហើយក៏ចិត្តរៀបការជាមួយនឹងយើងផងដែរមិនក៏នាងមកដណ្ដើមរបស់គេដូចនេះនាងស្រីមកក្រេះហាសង្សារមកក្មួយឆាប់ឲ្យម្នេះមកណាមិញណាជាអ្នកនិយាយជាមួយនឹងគេម្ដងណែនាងបើនាងជាស្រីលួចលាក់ជាសង្សាររបស់ខៃវ៉ាន់ពិតមែននោះនាងគួរតែដកខ្លួនទៅដោយសារតែពេលនេះខេវ៉ាន់ណាគេចិត្តរៀបការហើយដូច្នេះនាងកុំមកពាក់ព័ន្ធណាជាមួយនឹងកូនប្រុសរបស់យើងបន្តទៀតហើយបើនាងគិតចង់តាក់ទងជាមួយនឹងកូនខេវ៉ាន់បន្តទៀតវាគ្មានផ្លូវនោះទេណាក៏ព្រោះតែក្រៅពីក្មួយចរណៃគឺយើងមិនយកអ្នកណាគេទាំងអស់យកមកធ្វើកូនប្រសាគឺយើងមិនយកដាច់ខាននេះនាងចាំទុកទៅអឺណែហើយថៃណឹងមិនបានជានាងមិននិយាយអឺណៃនេះនាងបិទទូរស័ព្ទធ្វើអ្វីទៅណែនាងនាងអឺណែមីងនេះខ្ញុំមិនសុខចិត្តទេណាណែមីងនៅពេលនេះបងខេវ៉ាន់កំពុងតែនៅជាមួយនឹងសង្សារចាស់របស់គាត់នេះតាពួកគេធ្វើអ្វីផ្ដេសផ្ដាសជាមួយនឹងគ្នាដែរទេណែមីងណែមីងខ្ញុំពិបាកចិត្តខ្លាំងណាស់ខ្ញុំទ្រាំមិនបានទេណាណែមីងកូនខេវ៉ាន់កូនឆ្លើយថាយល់ព្រមរៀបការជាមួយនឹងក្មួយចរណៃប៉ុន្តែបែរជាពេលនេះកូនទៅតាក់ទងជាមួយនឹងសង្សារចាស់របស់កូនអញ្ចឹងមែនទេនេះកូនណាចាំតើមើលទៅហើយព្រះអើយមិនដឹងថាជាមនុស្សឬមួយក៏បិសាចនោះទេនេះឯងមិនតាន់បាននិយាយស្អីមួយម៉ាត់ផងស្រាប់តែគេឡែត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 មកដាក់ខ្ញុំតែម្ដងមនុស្សគ្មានហេតុផលបែបហ្នឹងណាបើខ្ញុំមកជួបនៅក្រៅនោះដឹងតែឆ្ងាញ់ដៃហើយមនុស្សខ្ញុំមកចូលចិត្តណាស់អែអ្នកណាគេឡែតឡែតអញ្ចឹងដាក់ខ្ញុំនោះជួបនៅក្រៅអីដឹងតែឲ្យស្ពៃចែកជាមិនខានឡើយនេះសំណាងហើយណាដែលខ្ញុំមិនបានជួបអ្នកទាំងពីរនៅក្រៅអឺឡងនេះលោកដឹងខ្លួនហើយមែនទេណឹងអឺនេះនាងនេះខ្ញុំនៅទីណាហ្នឹងអឺមិនបានជាខ្ញុំមិននៅទីនេះដូចនេះនេះនៅឯណាខ្ញុំនៅឯណាខ្ញុំចាប់រំលោភលោកទេដឹងអឺនេះនាងនិយាយថាម៉េចហ្នឹងអេភ្នាក់ផ្អើស្អីគេទៅនេះលោកអាចធ្វើដូចមែនទេគិតថាខ្ញុំអាចគឺជាមនុស្សស្រីដែលទៅចាប់រំលោភលោកអញ្ចឹងមែនទេចេះមកធ្វើភ្ញាក់ផ្អើមើលតែខ្ញុំគឺជាមនុស្សស្រីរោគចិត្តអញ្ចឹងអ្នកណាគេទៅស្មានដឹងទៅមនុស្សមើលត្រឹមតែសម្បកក្រៅគឺយើងស្មានមកដឹងនោះទេណាថាមិនត្រូវអ្នកនាងគិតអីមកលើខ្ញុំក៏អាចថាបានដែររោគចិត្តរោគចិត្តនេះខ្ញុំមិនមែនជាមនុស្សស្រីប្រភេទនោះទេណាលោកគិតថាខ្ញុំគិតស្អីទៅលើលោកអឺបានប៉ុន្តែនេះគឺជាផ្ទះរបស់អ្នកនាងមែនទេមែនហើយនេះគឺជាផ្ទះរបស់ខ្ញុំផ្ទះរបស់ខ្ញុំគឺមិនធំទេគឺតូចខ្លាំងណាស់ក៏ព្រោះតែខ្ញុំគឺជាកូនអ្នកក្រខ្សន់ដូច្នេះគឺគ្មានផ្ទះធំដូចជាគេនោះទេអ្នកនាងគិតអីវែងឆ្ងាយម្ល៉េះខ្ញុំមិនទាន់បាននិយាយរឿងផ្ទះធំផ្ទះតូចឯណាហេតុអ្វីក៏អ្នកនាងនិយាយបែបហ្នឹងខ្ញុំចេះតែនិយាយចោលទៅក្រែងលោលោកមានខ្លួនលោកក៏រើសដាក់ខ្លួនទៅហើយខ្ញុំមិនខ្វល់ទេរួចចោះអ្នកនាងគិតថាខ្ញុំរើសអើងអញ្ចឹងមែនទេមិនដឹងដែរក៏ព្រោះតែខ្ញុំមិនដែរស្គាល់លោកពីមុនមកផងហ្នឹងប៉ុន្តែលោកប្រាប់ខ្ញុំបានឬនឹងថាលោកកាស្អីឲ្យប៉ិតប្រកាន់ម្ដាយរបស់លោកបង្ខំឲ្យលោករៀបការអញ្ចឹងមែនទេវាគ្មានអ្វីចម្លែកផងហ្នឹងលោកគួរតែសប្បាយចិត្តទៅវិញទេក៏ព្រោះតែលោកចិត្តមានប្រពន្ធនឹងគេហើយខ្ញុំមិនសប្បាយអរនឹងរឿងនេះឡើយក៏ព្រោះតែនាងមិនមែនជាមនុស្សស្រីដែលខ្ញុំស្រឡាញ់ផងនឹងនេះតាឲ្យខ្ញុំទៅរៀបការជាមួយនឹងគេបានចឹងម៉េចទៅមនុស្សមិនស្រឡាញ់គ្នាឲ្យរៀបការជាមួយនឹងគ្នាបានចឹងម៉េចមិនមែនជាមនុស្សស្រីដែលលោកស្រឡាញ់អញ្ចឹងលោកស្រឡាញ់ប្រុសមែនទេអឺអត់ទេខ្ញុំមិនបានស្រឡាញ់ប្រុសនោះទេណាអឺអ្នកនាងមិញនេះអ្នកនាងនិយាយថាម៉េចហ្នឹងខ្ញុំនិយាយថាលោកស្រឡាញ់ប្រុសមែនទេអឺស្រឡាញ់ប្រុសហេនេះលោកស្រឡាញ់ប្រុសមែនក៏អីហ្នឹងអោះគឺមិនមែនទេមិនមែនទេណាព្រោះចាស់មិនមែនហើយថៃបានលោកទន្ទិញពាក្យថាលោកស្រឡាញ់ប្រុសហេលោកកើតអីអឺគឺខ្ញុំនឹកឃើញគំនិតមួយហ្នឹងណាដើម្បីឲ្យជីវិតខ្ញុំអស់ល្អប្រសើរគឺខ្ញុំនឹកឃើញហើយហេគំនិតស្អីគេទៅដែលធ្វើឲ្យជីវិតលោកអស់ល្អប្រសើរនោះ
គឺម្នៃនោះទេណាប៉ុន្តែដឹងត្រឹមថាអ្នកនាងក៏មានចំណាយដើម្បីជួយខ្ញុំដែរអញ្ចឹងខ្ញុំអរគុណអ្នកនាងហើយដែលអ្នកនាងណាបានជួយខ្ញុំនៅពេលនេះអញ្ចឹងខ្ញុំទៅផ្ទះវិញហើយពួកយើងនឹងមានការងារនិយាយជាមួយនឹងគ្នាក្នុងពេលឆាប់ៗនេះហើយណាអឺណែឡងអឺហើយអញ្ចឹងមកគេហ្នឹងការងារស្អីទៅខ្ញុំមិនយល់តើតែសោះហើយណេះអបិហើយនាងដាលីថ្ងៃនេះវាមិនមកលូមីឆាទេមែនទេនឹងហើយស្មាននេះទៅហើយមិនតាន់មកទៀតនៅក្នុងក្រុមឆាដាស់ក៏វាមិនចូលមើលសោះហើយតើវាទៅណាអញ្ចេះមិនដឹងទេប្រហែលជាគេដេកមិនតាន់ក្រោកផងក៏មិនដឹងទើបស្មាននេះទៅហើយគេមិនតាន់មកដល់កន្លែងលូបែបហ្នឹងហើយដេកមិនតាន់ក្រោកបានចឹងម៉េចទៅនេះម៉ោង 8:09 ព្រឹកហើយណាមិនក៏វាដេកយូរម្លេះអើអើយព្រះអើយនាងអេមិនបានជាឯងមកសួរយើងបែបហ្នឹងតើឲ្យយើងទៅសួរអ្នកណាគេទៅយើងមិនបាននៅជាមួយនឹងដាលីសនោះទេណាដូច្នេះគេកើតអីគេមិនមកនោះធ្វើម៉េចនឹងយើងដឹងទៅឯងមិនបាននៅជាមួយក្រែងឯងគឺជាអ្នកលួចស្រឡាញ់ដាលីសមែនទេដូច្នេះឯងគួរតែដឹងហើយថាដាលីសគេកើតអីនោះអឺណែណែបិទមាត់ទៅណាបិទមាត់ទៅនេះឯងកុំតាន់និយាយរឿងនេះឲ្យអ្នកណាគេដឹងឲ្យសោះណាកុំតាន់ឲ្យគេដឹងថាយើងលួចស្រឡាញ់ដាលីសអើយព្រះអើយអាប៊ីហើយរួចចោះឯងគិតចង់លាក់បាំងដល់ពេលណាទៀតទៅគិតថាលាក់បាំងចិត្តរហូតអញ្ចឹងមែនទេណែលើលោកនេះគ្មានអ្វីដែលថាអាចកំបាំងនោះទេទោះបីជាឯងប្រឹងលាក់យ៉ាងណាក៏ដោយក៏លាក់មិនចិត្តដែរណាវើយថ្ងៃណាមួយដាលីសគង់តែដឹងទេណាថាឯងស្រឡាញ់វាប៉ុន្តែយើងមិនទាន់ចង់ឲ្យដាលីសគេដឹងនោះទេថាយើងលួចស្រឡាញ់គេនោះប្រសិនបើគេដឹងគេអាចនឹងស្អប់យើងក៏អាចថាបានដែរក៏ព្រោះតែយើងគឺជាមិត្តស្និទ្ធស្នាលនឹងគ្នាតាំងពីតូចតូចមកប៉ុន្តែនៅពេលនេះយើងមានចិត្តលួចស្រឡាញ់គេតែប្រសិនបើគេដឹងនោះគេច្បាស់ជាខឹងយើងក៏អាចថាបានដែររឿងនេះគ្មានអ្នកណាគេស្មានដឹងនោះទេហើយបើយើងមិនសាកផងធ្វើម៉េចនឹងយើងដឹងទៅជួនកាលដាលីគេក៏អាចមានចិត្តស្រឡាញ់ឯងវិញក៏អាចថាបានដែរប៉ុន្តែយើងមិនទាន់ចង់សាកនៅពេលនេះនោះទេយើងរងចាំមើលបន្តិចទៀតសិនទៅអអអតាមតែចិត្តឯងចោះណាប៉ុន្តែប្រសិនបើឯងមានរឿងអ្វីចង់ឲ្យយើងទៅនិយាយជាមួយនឹងដាលីសនោះគឺយើងអាចជួយឯងបានគឺយើងជួយបានណាអូខេអអអយើងអូខេណាយើងអរគុណឯងហើយកូនខេវ៉ាន់ហើយនេះកូនណាទើបតែមកពីណានឹងកូនបងខេវ៉ាន់បងទៅជួបសង្សារចាស់របស់បងមែនទេអឺហេតុអ្វីបានជាចរណៃដឹងមិនឲ្យអូនដឹងបានចំណេះទៅអូនបានខទៅបងស្រាប់តែមីស្រីម្នាក់នោះវាមកលើកទូរស័ព្ទប៉ុន្តែវាមិនបាននិយាយស្ដីអ្វីនោះទេអូននិងម្ដាយរបស់បងក៏ស្ដីបន្ទោសថាឲ្យវាទៅខេវ៉ាន់កូនកូនមានសង្សារពីមុនមកម៉ាក់មិនថាអីនោះទេណាប៉ុន្តែនៅពេលនេះកូនចិត្តរៀបការជាមួយនឹងក្មួយចរណៃហើយដូច្នេះកូនណាត្រូវតែផ្ដាច់ទំនាក់ទំនងជាមួយនឹងសង្សារចាស់របស់កូនណាកូនប៉ុន្តែនៅពេលនេះខ្ញុំបានផ្ដាច់ទំនាក់ទំនងជាមួយនឹងគេហើយណាអ្នកម៉ាខ្ញុំទៅជួបគេលើកនេះគឺជួបជាលើកចុងក្រោយគឺទៅជួបដើម្បីសុំបែកពីនាងណាអ្នកម៉ាប៉ុន្តែចៃដន្យអីចរណៃក៏បានខទៅស្របពេលដែលខ្ញុំទៅបន្ទប់ទឹងម្លោះហើយបានជាគេលើកទូរស័ព្ទរបស់ខ្ញុំទៅអអអូយនេះនេះអញ្ចឹងទេអីកូនហើយនេះម៉ាក់ខំតែខឹងកូនស្មានតែកូនណាទៅតាក់ទងជាមួយនឹងសង្សារចាស់របស់កូនទៀតមិនអញ្ចឹងទេណាអ្នកម៉ាខ្ញុំបានសន្យាជាមួយនឹងអ្នកម៉ាក់ហើយថាខ្ញុំនឹងធ្វើអ្វីតាមតែអ្នកម៉ាក់ចង់បានគឺខ្ញុំត្រូវតែរៀបការជាមួយនឹងចរណៃខ្ញុំព្រមធ្វើតាមម៉ាក់ទាំងអស់ណាដូច្នេះខ្ញុំមិនទៅធ្វើអ្វីផ្ដេសផ្ដាសឲ្យម៉ាក់ទើសចិត្តនោះទេណាម៉ាខ្ញុំនឹងធ្វើតាមម៉ាក់គ្រប់យ៉ាងអឺអឺត្រឹមត្រូវហើយណាកូននេះម៉ាក់ឃើញកូនណាគិតបានល្អបែបនេះម៉ាក់ពិតជាសប្បាយចិត្តខ្លាំងបំផុតហើយណាកូនបាទអ្នកម៉ាខ្ញុំគឺជាកូនប្រុសម្នាក់គត់របស់អ្នកម៉ាក់ដូច្នេះខ្ញុំត្រូវតែធ្វើអ្វីតាមដែលអ្នកម៉ាក់ចង់បានហើយអ្នកម៉ាក់សប្បាយចិត្តខ្ញុំក៏សប្បាយចិត្តដែរណាអ្នកម៉ាក់ចរណៃសោះពេលមិនយូរទៀតនោះទេណាពួកយើងនឹងរៀបការជាមួយនឹងគ្នាហើយដូច្នេះអូនណាត្រូវតែថែរក្សាសម្រស់ឲ្យបានស្អាតក៏ព្រោះតែកូនក្រមុំរបស់បងត្រូវតែស្អាតជានិច្ចណានៅថ្ងៃពិធីបង្គុលការរបស់យើងអឺចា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 បងខេវ៉ាន់
ឺអូនណាថៃរក្សាសម្រស់ណាដើម្បីបងគឺអូនណាអាចធ្វើបានគ្រប់យ៉ាងណាបងល្អណាអនាគតប្រពន្ធរបស់បងអញ្ចឹងបងទៅសម្រាកសិនហើយណាអ្នកម៉ាខ្ញុំទៅសម្រាកសិនហើយណាអ្នកម៉ាអឺអឺទៅចោះទៅចោះណាកូនអ្នកមីងហេតុអ្វីបានជាបងខេវ៉ាន់គាត់ប្លែកអីបែបនេះអ្នកមីងដើមឡើយគាត់មិនដែលផ្អែមល្ហែមដាក់ខ្ញុំនោះទេគាត់តែងតែគំរោះគំរើយដាក់ខ្ញុំប៉ុន្តែនៅពេលនេះមើលទៅគាត់ដូចជាស្រឡាញ់ខ្ញុំខ្លាំងណាស់ហើយគាត់ក៏ព្រួយបារម្ភពីខ្ញុំខ្លាំងណាស់ដែរណាអ្នកមីងមីងបាននិយាយហើយណាក្មួយស្នែមិនឈ្នះស្និតទេណាមួយក្មួយបានទាំងព្រមទាំងស្អាតទាំងឆ្លាតទាំងពូកែនិងមានអត្តចរិតល្អថែមទៀតផងសួរថាកូនខេវ៉ាន់មិនស្រឡាញ់ក្មួយបានយ៉ាងម៉េចទៅចាអ្នកមីងខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់នៅពេលនេះបងខេវ៉ាន់គាត់ស្រឡាញ់ខ្ញុំហើយអ่ะអ្នកប្រុសនេះតានាងគឺជាអ្នកណាគេហ្នឹងពួកឯងចំណាំមុខនាងនិងស្គាល់ផ្ទះរបស់នាងច្បាស់ហើយឬនៅបាទអ្នកប្រុសគឺខ្ញុំចំណាំមុខគេបានហើយខ្ញុំក៏ស្គាល់ទីតាំងដែលគេបានរស់នៅដែរល្អណាស់អញ្ចឹងពួកឯងទាំងពីរនេះត្រូវតែប្រញាប់ទៅធ្វើតាមអ្វីដែលយើងបានប្រាប់ឯងទៅប៉ុន្តែពួកឯងកុំធ្វើអីនាងនិងឪពុករបស់នាងឲ្យសោះណាគ្រាន់តែគម្រាមយកលុយពួកគេទៅបានហើយនៅពេលដែលយើងទៅដល់ភ្លាមនឹងឲ្យលុយពួកឯងនោះពួកឯងត្រូវតែរត់ចេញជាបន្ទាន់ឯងយល់ពីគម្រោងការរបស់យើងដែរទេបាទអ្នកប្រុសគឺខ្ញុំយល់ច្បាស់ខ្លាំងតែម្ដងហើយណាអ្នកប្រុសខ្ញុំដឹងច្បាស់ថាអ្នកប្រុសគិតអីនោះល្អណាស់អញ្ចឹងពួកឯងប្រញាប់ទៅធ្វើទៅបាទអ្នកប្រុសអ្នកម៉ាក់នេះអ្នកម៉ាក់ចូលចិត្តបង្ខំខ្ញុំឲ្យរៀបការជាមួយនឹងមនុស្សស្រីដែលខ្ញុំមិនបានស្រឡាញ់ខ្លាំងណាស់មែនទេធ្វើបែបនេះប្រៀបដូចឲ្យខ្ញុំសម្ដែងធ្វើជារៀបការអញ្ចឹងប៉ុន្តែម្នៃនោះទេណាបើម៉ាក់ពេញចិត្តនៅជីវិតក្នុងការសម្ដែងនោះខ្ញុំនឹងសម្ដែងឲ្យអ្នកម៉ាក់មើលវិញម្ដងព្រះអើយអង្គុយចាំមួយថ្ងៃហើយនេះមិនបានជាមិនឃើញអ្នកនាងដាលីគេមកលុមីឆាដូចនេះហើយឬមួយក៏គេរវល់តែដឹងទើបថ្ងៃនេះគេមិនបានមកលុមីឆាដូចនេះនឹងហើយអ្នកនាងដាលីអើយអ្នកនាងតើស្មានណាអ្នកនាងមកទៅលោករ៉ាវិននេះលោកអាមកញ៉ាំមីឆាយោហើយមិនតន់ឃើញលោកអាត្រឡប់ទៅផ្ទះវិញទៀតឬមួយក៏លងនៅលួចមើលសម្រស់របស់ខ្ញុំមែនទេបានអញ្ចឹងប៉ិតមែននោះម្ដីនោះទេក៏ព្រោះតែខ្ញុំអាមិនមែនជាមនុស្សស្រីកំណាញ់នឹងរឿងមើលសម្រស់នឹងនោះទេណាបើលោកអាចង់មើលសម្រស់ខ្ញុំនោះខ្ញុំឲ្យលោកមើល24ម៉ោងខ្ញុំមិនថាអ្វីនោះទេណាលោកមើលមកមិនមែនទេហេមិនមែននេះលោកមិនមែនមើលសម្រស់របស់ខ្ញុំទេមែនទេហើយអញ្ចឹងលោកអាមើលអីវិញទៅអូឬមួយក៏លោកអាចង់សារភាពស្នេហ៍ដល់ខ្ញុំមែនទេមិនអីនោះទេណាគឺខ្ញុំរីករាយជានិចហើយនៅពេលនេះខ្ញុំក៏បានត្រៀមខ្លួនណារួចរាល់ដែរអើអើយអ្នកនាងនេះអ្នកនាងកាន់តែគិតវែងឆ្ងាយហើយណាអ្នកនាងអេមិនអើខ្ញុំគិតបានវែងឆ្ងាយបានចឹងមិញបើលោករ៉ាវិនណាមិនប្រាប់ខ្ញុំផងហ្នឹងថាលោកអានៅទីនេះធ្វើអ្វីយូរម្ល៉េះខ្ញុំកំពុងតែសម្លឹងរកមើលអ្នកនាងដាលីថ្ងៃនេះមិនឃើញគេមកលុមីឆាតតែសោះនេះតើគេទៅណាទៅអូអើយរកមើលដាលីទេមែនទេហើយនេះខ្ញុំខំតែអចាថ្ងៃនេះដាលីគេមិនមកលុមីឆានោះទេដោយសារតែឪពុករបស់គេមិនស្រួលខ្លួនម្ល៉ោះហើយបានជាគេនៅមើលឪពុករបស់គេសិនតើថាម៉េចហ្នឹងឪពុករបស់អ្នកនាងដាលីគាត់មិនស្រួលខ្លួនអញ្ចឹងមែនទេអឺអ្នកនាងតើផ្ទះរបស់អ្នកនាងដាលីនៅឯណាទៅខ្ញុំចង់ទៅមើលគេឥឡូវនេះអូអូយកុំអីណាលោកកុំអីដាលីគឺមិនចូលចិត្តឲ្យមនុស្សប្រុសទៅរកនាងដល់ផ្ទះនោះទេដាលីក៏ឆ្នេះហើយឪពុករបស់គេនឹងក៏កាយទៀនលោកហ៊ានទៅទៅណាដឹងតែស៊ីពុថៅហោះរបស់ឪពុកគេហើយលោកសាក់ហ៊ានទៅមកវិញដឹងតែទៅពេលក្បាលហើយណាលោកអអម្ដីនោះទេអញ្ចឹងខ្ញុំផ្ដាំសួរសុកទុកអ្នកនាងដាលីផងណាខ្ញុំបារម្ភពីគេអញ្ចឹងខ្ញុំទៅផ្ទះសិនហើយចាចាលោករ៉ាវិនហើយនេះកុំប្រាប់ណាថាលោករ៉ាវិនណាកំពុងតែលួចស្រឡាញ់ដាលី
ปะโทเอ้ยดาลิมัดช่องไม่ก็สมบูรณ์สไนแบบนี้มันตอนบ้านปนมานพองก็เมียนมนุษย์เราปีเนี่ยตามสลังเกบัตเตอร์ไฮเมนเต้รู้จักช่องเนี่ยนาเกสลังช่องตั้งเฮ้ยสาวแซนลูกดาเปยุมเออสมานี่แต่หายเออมันตอนโจสมรานเตียนแมนเต้นี่เออมาหมกเตะเธอไว้เตอเออคือเออนักเปย์ไปเลียได้กันลองพอเติ้งตรมตายมวยปปริกเพเนจซ้อมาได้ดอกโกนะกบานเลียจะลุงเตียงได้เออมันตอนบานเธอไว้กรุบยางดำใบเกพองเกี้ยกบานจะเจ้าปุยยังเตอบาดหายนะกุนจังเออนักไม้แมนเต้แมนหายคือเออนักมาได้ดอกโกนคลังนะเออสไดเนอเมียนเรื่องจีจานเตียนได้เออเตอร์ทเวอร์ดำใบมาได้ก้นปนแต่กรุบยางเวียมันอายบอกรอยบานเตนาก้นมันไอเตนาเออเนอเป็นนี่ไหมบานเตอร์สกเตะพบหายคือไม้เตอร์บานสกหอยนาเออดูชนัยเออก้มเนอปีบาดจัดใบนังเตียนไอโปรซันบ้าวิญญาณคันไหมกอดดังท่าเออมันสบายจัดนุ่งวิญญาณไหมก็เนอมันบานสกได้นาเออเออมันไอตินาโกนกรอนแต่เปคละเออนักสรนอตายปะเนาะปนตายมันถวยนูเต้กรุบยางคือเออมันไอตินาโกนจังตาหยุบเจอหายยืงโจตัวใดตินาโกนชบสั้นนะเนอร์สเกมอ๋อเน่นี่ปู่ไอ้นี่ตาปู่ไอ้เนี่ยคือเจียนไหนนาเกนังกลมสัวทายเยอะนะคือเจียนไหนนาเกย์ชับโปรโมทรอบสัมบัติปู่ไอ้เนี่ยเอายืงถึงอ๋อมงบ้าปุ่มดูชนะนูเต้นะยังนั่งสำลับป้าแตงเอ๋อแตงโกนะเจ้าชื่อมันคานแล้วน่ะกลมไอ้นะกลมไอ้นี่กลมเพื่อป้าปีเนี่ยเอ๋อโกนชมไอ้นะนี่ชมสมองวอกลมเพื่อไอ้ปุ๊กชมไอ้ซ้อนนะยังมันเตร์กาเปี้ยสมองวอนุ้ยเอาไว้เดี๋ยวยังเตร์กาโน้กู้จีลุยทำเอาลุยมายังเพลมอกนะปุ๊กไอ้เนี่ยมีลุยปนมันก็ประกอบเอายังงะแตงอ้อมองปนไตชมมักมีลุยนุ้ยนะครูซาร์บอกชมมักกู้กรอกสอดคลังนะตาเอาชาวมาเมนลุยโมปินาเตลูกเจ้าเยื่อมันเชื่อชับเอาลุยเยื่อมกนะบ้าปุ่มดูชนะเต้เยื่อหนึ่งบังสำลับปู่ไอ้นะเจ้าชีมันคานไล่ก้มไอ้นะก้มไอ้นี่ปุ่กชาวมาปัจจีขมีนลุยปัดเมนปุ่กชาวมาขมีนเต้ขมีนลุยจังไม่เต้จังกบานเยื่อหนึ่งยกเนียงัดเพื่อจีประปนระบอยเยื่อเตนะเต้ก้มเพื่อบาปก้มใส่ระบอกชาวไอ้นะก้มไอ้นะก้มไอ้ชุบเล่มนะนี่ปู่ไอ้เนี่ยจ้องเธอไอ้นั้นโลเคบอลนี่ไอ้เนี่ยคือเจี๊ยนไหนนะไอ้นั้นมันเหม็นชีเรื่องระบอไอ้เนี่ยทอยใจตึ้งปุ้มดูชนะตี้ยื่นหนึ่งบังสำลับอะด้อยแต่ไงเฮ้ยปู่ไอ้เนี่ยจ้องบานไอ้คือยื่นเตร์กาลุยจมดวนมวยมือนดอลล่าอย่างมั้งไอ้เนี่ยเมียนได้ตี้มันจำอยู่เคบอลก็บานหอยลุยจมดวนมวยมือนดอลล่าเอาเตอร์กรมเจ้าหนูลุยปนังกรุกรอนหอยนะหอยปู่ไอ้เนี่ยก้มมาเถื่อบาปครูซาดอกเกตินบาปุ่มโดยเชนเต้ยื่นหนังปนังปุ๋ยอ้อยโอ๊กบาปู่ไอ้เนี่ยโจกกะแจ่ชีมันคันเลยบ้านตาจังตาปู่ยื่นตัวเองตั้งลูกปู่เนี่ยนิ่งนี่เนี่ยตั้งตีมันไอเตมันตีช่างมันไอ้นุ่งเต้ปู่ปัจจีออกคนนู้ตกจัดขมวยคลังนะได้ขมวยยัดใจมกมาจุยปู่หนึ่งคนใส่บ่อปู่แบบนี้บ้ามันบานขมวยมาจุยตีปู่ว่าเตอร์บานเก็บบังสำหรับบัดเฮยมาเตอร์นู้มันไอเทน่าหลบปู่จุยเคลียขนมเครียมีนาซ้อนกู้เชียตุนตีระบอกช่องนามวยช่องมาเติบตายมกไปโดดลุยขนมกองเถนีเกียพ้องใจดอนไอยัดจีลานกาตีนี้กรเลงมงเคยปู่เก็บบ่มร้องเถื่อบาปหลบปู่มันล้อหายบ้านจิกชาวมัดเจ้ามาจุยเต้สำนางเลิกปีสำนางหอยนาขมุยได้บ้านขมุยโจมาจุยปู่แบบนี้มันไอเทน่าหลบปู่จังนี่ยุบหอยนะช่องส้มเลียหลบปู่เติบเตะสันหอยเติบจ่อนาขมุยชบสันเนียงดาลิเนียงมาตามช่อมตาเมียนเอาไว้แมนเต้ช่อมหนึ่งรกลอยยะซองลงช่อมมันจ้องจุ่มแปะก้นนะไหนนะเกล้าทำไมนั้น
Nè niêng chong rốc lùi xong chong chong mê tế. Mà này tế chong ai dọc bàn ta. Bàn ta lùi chùm nuôn mùi mơn đồ lá. Chong trời ca nông rồi dạ bê mua dạ tấn. Hả? Mua dạ tấn? Nè lô khai bón. Nì lô ca rốc chặt tệ đắng. Lùi chùm nuôn mùi mơn đồ lá nè. Mình men mùi mơn bì mơn ria lùi khmai nụ tế. Hồi lô ca áo chong mát tờ rốc lùi mô bì nà tấn. Nông rồi dạ bê mua dạ tấn nô. Bà nhà hà ní, chong mình đăng tế. Xong khăn ba niêng á tăng chất nâng xong lùi xong hói. Nè niêng á trơ tay thua tam lẹ khăn là bọc xong. Xong trơ ca lẹ khăn tay bằng đằng ta. Hây, lục chua tệ đăng ní. Cô xa là bọc xong mắt cư chi nè cỏ. Trâm tay rồi dạ bê mua dạ tính. Ta ôi xong mắt từ rốt lùi mau bì nà tư chùm luôn mùi mơn đồ la nú. Lô ca rốt chất tệ đăng. Ba rốt lùi mình bàn tí. Cùng rốt xong ấy. Nè niêng á cua tay mà thua ca ôi xong. Đâm bây đó đô chùm mùi nâng lùi ni tớ. Thua ca. Nị ta thua ca xây rồi bỏ lột ta. Xong kết mình toàn khởi. Nơi bê na đây xong mắc kết khởi. Xong nâng prap niếng. Nè, lô khai bóin. Lô khai bóin. Hây, nị mình đang tha kê mà chui xong. Rư môi của kê mà đã xong biết áo xong tê ní. Ôi lô dương bình mông. Nè bro, nị nè bro mình kết áo xong mắc chai khla tê men tê. Chúng khom thua ca ôi nè bro, xâm nàng hỏi ná, đai bì nè ơ cô nú kê mình hào bù lý, ba kê hào bù lý mong, nâng chăm chúng nú chúng cho ba chia xôi chạy chi mình khan lái. Nè ná kê tha dương mình ôi lùi bù anh chạy nú, bà khai rồi bỏ bù anh nhắc khai ní, dương nâng bình thái mình nè bì lơ chùm nuôn bì rôi đô la, dòng mình, bà bà nâng á anh nhắc bình chất hơi rồi nớ. Bình thái mì rôi đô la anh chăng mẹ tế. Chẳng bốc nâng bạc khai đam tớ. Chẳng anh khăn ná. Chẳng ô con hơi nà nè bro. Bọn tay bố ánh. Trơ tay lẹ băng rương ní hỏi chất ná. Cùng ôi nè ná kê đăng ở xó. Thay dưỡng ngã ôi bố ánh nhá thua rương ní. Bạn ba nè bro. Nè bro tốc chất lưu bố chóng cho ná. Bố chóng mắt lẹ băng lặng chất chân tay bà đón hơi nà nè bro. Bạn hơi, dục hơi. Bố ánh nhá tự đầy tớ. Bạn ba nè bro. Mình ấy là bệnh mùi ní bàn phò đàn tớ. Tha mạch nâng. Ôi cho mắt tay anh luôn thua chi mà nụ bro. Nâng tư thua chi sẽ lãnh khía cho mùi nâng lộn chăng mẹ tế. Mẹ hỏi. Nè nếu ngắt trơ tay anh luôn thua chi mà nụ bro. Nâng mốc thua chi sẽ lãnh khía cho mùi nâng sống. Đang bây của họ nè mạc xong tha. Xong sẽ lãnh mà nụ bro đuôi khía. Hây.